Sôm chùm riếp xuống, mất nẹ sẽ đạp tiếng ớt chìa tìa rộp àn. Nơi khả nạ ní khi nhóm sôm lực bằng hán chìa bằng tó, nơi nẹ nịp bồn bà răng mà nẹ tiết đầy mình chung một thà Stendhal. Bạn, ní cứ chìa rút rộp bằng lục Stendhal. Bạn, lúc, mình chung một đám mà rí hòng rí bầy lờ. Lúc cứ chìa nẹ nịp bồn tạ thạ nị dùm bà răng chìn mục khăn nông ổng lông tù sở vót nây chân nằm mùi bòm bà bầy rồi. ស្នាដៃរបស់លោកមានឈ្មោះថា The Red and the Black និង The Shutter House of Parma បាទអញ្ចឹងនៅពេលនេះខ្ញុំសូមលើកបង្ហាញអំពីប្រវត្តិរបស់លោកជាមួយនឹងគំរូល្អៗដែលយើងគួរសិក្សាលោក Marie Henri Beyle គឺជាមនុស្សម្នាក់ដែលគេច្រើនតែហៅជាទូទៅថា Stendhal លោកគឺជាអ្នកនិពន្ធដ៏ប៉ិនប្រសប់ម្នាក់ ក្នុងការបង្ហាញនៅចរិតលក្ខណៈទូអង្គបែបចិត្តសាស្ត្រនិងរិះគន់យ៉ាងស្ងប់ល្អបាទជាងស្នាដៃរបស់លោកគឺនិយាយអំពីសង្គមបារាំងជាក់ស្ដែងហើយបង្ហាញអំពីចរិតលក្ខណៈទូអង្គដែលបង្ហាញពីផ្លូវចិត្តរបស់មនុស្សនិងរិះគន់ចរិតលក្ខណៈរបស់មនុស្សនោះដោយសភាពស្ងប់ស្ងៀមប៉ុន្តែអ្នកអាននឹងអាចចាប់អារម្មណ៍ហើយបើគិតពិចារណានឹងយល់ថា ជាការរិះគន់ដ៏ល្អបំផុតមួយបាទក្នុងអំឡុងសម័យកាលរបស់លោកអ្នកនិពន្ធភាគច្រើនគឺជាអ្នកនិពន្ធបែបអណ្ដែតអណ្ដូងនិយមនៃពិភពស្រមើស្រមៃខុសពីលោកដែលផ្ដោតការយកចិត្តទុកដាក់លើសេចក្តីពិតឬតថនិយមតាមរយៈតួអង្គជាទម្រង់នៃមនុស្សក្នុងជីវភាពជាក់ស្ដែងបាទអញ្ចឹងរបៀបផ្សេងរបស់លោកពិសេសមួយគឺនិយាយសេចក្តីពិតនៅក្នុងសង្គមឬក៏ប្រើពាក្យថានិយាយអំពីលក្ខណៈ ដែលមានជាទូទៅនៃចរិតធម្មជាតិរបស់មនុស្សខុសពីអ្នកនិពន្ធដែលនៅចំនួនប្រហែលលោកភាគច្រើនច្រើនតែប្រើការដែលដងមានន័យថាស្រមៃរោចរិតលក្ខណៈមួយដែលពិភពលោករស្ទើរតែគ្មាននៅពេលដែលលោកស្តង់ដាវិញគាត់និយាយឬក៏គាត់សរសេរជាទូទៅបង្ហាញចរិតលក្ខណៈដែលមនុស្សស្ទើរតែទូទៅសុទ្ធតែមានចរិតលក្ខណៈបែបហ្នឹងបាទ ຈຶ່ງນີ້ຊື່ພິພິເສດຂອງລູກສະຕອງນາໃຫ້ໄດ້ກຸມຮູ້ສໍາລັບຊີວິດຈັກສະດາຍຕາເຈິງໂຈຈິດຮູ້ໃນក្នុងພິພົບສະໄໝຫຼືກໍພິພົບຈັກສະດາຍຈຶ່ງເຈິງໂຈຈິດແບບນາມັນສໍາຄັນທາຕາເຈິງຮູ້ໃນក្នុងພິພົບແບບນາໄດ້ຖືວ່າເຈິງຮີຮີບາດຫຼືຮູ້ໃນມີສິດໄດສົກຈຶ່ງຂ້ອຍອັດມີຈຸດຕໍ່ເຕເຈິງຈອງຮູ້ໃນក្នុងພິພົບສະມາສະໄໝກໍບານພິພົບຈັກສະດາຍກໍບານສໍາຄັນຈ
ភាពជាក់ស្ដែងកុំសង្ឃឹមពិភពលោកគ្មានឡើយមនុស្សដែលល្អអត់ខ្ចោះអូខេបាទលោកគឺជាអ្នកត្រួសត្រាយផ្លូវនៃចរន្តធនិយមបាទចឹងតាមរយៈសំណេរគឺធ្វើឲ្យអ្នកនិពន្ធជំនាន់ក្រោយសប្បាយចិត្តព្រោះលោកចូលចិត្តសរសេរបង្ហាញពីសេចក្តីពិតនៅក្នុងសង្គមដែលសូម្បីតែតថានិយមរុស្ស៊ីនៅពាក់កណ្ដាលសតវត្សទី19ណាហើយរួមទាំងអ្នកនិពន្ធនៃប្រទេសរបស់លោកគឺអ្នកនិពន្ធបារាំងល្បីៗជាច្រើនអ្នកដូចជាលោកអូណូដឺបាសាក់លោកហ្គូស្តាហ្វ្លូបែរណាអេមីសូឡាបាទដែលអ្នកនិពន្ធទាំងអស់នោះគឺសុទ្ធសឹងតែដើរតាមគំរូតថានិយមរបស់លោកបាទលើសពីនោះអ្នកនិពន្ធអង់គ្លេសនិងអ្នកនិពន្ធអាមេរិកដែលមានដូចជាអឺណេហាមីងវេF. Scott Fitzgerald និង Virginia Woolf ក៏បានប្រើប្រាស់រចនាបទនិពន្ធរបស់លោកនៅក្នុងស្នាដៃរបស់ពួកគេដែរបាទចឹងលោកគឺជាអ្នកត្រួសត្រាយផ្លូវចឹងសម្រាប់គំរូល្អបើអ្នកអាចបង្ហាញនៅអ្វីម្យ៉ាងដែលជាសេចក្តីពិតចូលអ្នកត្រួសត្រាយដល់មនុស្សជំនាន់ក្រោយកុំឲ្យគេរស់នៅក្នុងពិភពមួយដែលកុហកបោកប្រាស់ដែលធ្វើឲ្យពួកគេពិបាកចិត្តណាចូលបង្ហាញនៅអ្វីដែលជាលក្ខណៈគំរូឲ្យគេទទួលស្គាល់សេចក្តីពិតតាមរយៈស្នាដៃដ៏ល្បីល្បាញបំផុតមួយរបស់លោកដែលមានចំណងជើងប្រែជាភាសាខ្មែរថាក្រហមនិងខ្មៅលោក Stendhal មិនត្រឹមតែប្រើប្រាស់បច្ចេកទេសថ្មីក្នុងការសរសេរអំពីការនិទានរៀបរាប់អំពីផ្លូវចិត្តប៉ុណ្ណោះទេលោកថែមទាំងបង្កើតបាននៅតួអង្គថ្មីដែលខំតស៊ូពុះពារគ្រប់រូបភាពទាំងអស់ទាំងវិជ្ជមាននិងអវិជ្ជមានដែលអាចធ្វើទៅបានដើម្បីឡើងឋានៈទៅក្នុងសង្គមជាន់ខ្ពស់បាទអញ្ចឹងនៅខណៈនេះតែម្ដងខ្ញុំក៏អាច
សូមណែនាំអំពីរឿងក្រហមនិងខ្មៅបាទដែលយើងអានឡើងនេះមុនសិនតួអង្គនៅក្នុងរឿងក្រហមនិងខ្មៅមានឈ្មោះថា Zolien Zorel គឺជាតួអង្គដែលមានចរិតលក្ខណៈថ្មីនៅក្នុងស្នាដៃនិពន្ធរបស់លោកហើយវាថ្មីនៅជំនាន់លោកតែម្ដងតួអង្គនេះមិនមែនចម្លែកឬប្លែកនោះឡើយប៉ុន្តែគឺជាមនុស្សដែលមានលក្ខណៈបែបធម្មជាតិជាមនុស្សនៅក្នុងសង្គមមនុស្សសព្វសាហើយបានខំបំបែកច្រកផ្លូវឆ្ពោះទៅរកវណ្ណៈអភិជនជាន់ខ្ពស់ហើយក៏ជាដំណើរនៃការជំរុញគំនិតមនុស្សជំនាន់ក្រោយៗដែលអាចកែប្រែវាសនាជីវិតជំនាន់ទៀតទៅរកជីវិតជំនាន់ខ្ពស់បានតាមរយៈជំនាញនិងភាពប៉ិនប្រសប់នៃល្បិចក្នុងការទំនាក់ទំនងរបស់ខ្លួនដូចជាព្រះចៅអធិរាជណាប៉ូឡេអុងបូណាប៉ាតនិងអាដុលអ៊ីតឡែផងដែរអញ្ចឹងអ្នកនិពន្ធស្តង់ដាគាត់រស់នៅជំនាន់ណាប៉ូឡេអុងបូណាប៉ាតហើយអាដុលអ៊ីតឡែបានអ្នកដឹកនាំអាឡម៉ង់ជំនាន់ក្រោយប៉ុន្តែនេះគឺជាវិធីសាស្ត្រដែលអ្នកនិពន្ធបានបង្ហាញទៅហើយក៏បញ្ជាក់ប្រាប់យើងថាមនុស្សល្បីៗដែលយើងបច្ចុប្បន្ននេះយើងអាចឃើញថាមនុស្សល្បីៗមួយចំនួនណាដូចជាណាប៉ូឡេអុងបូណាប៉ាតឬក៏អាដុលអ៊ីតឡែបានឡើងកាន់អំណាចខ្ពង់ខ្ពស់ដោយសារចរិតលក្ខណៈស្រដៀងនឹងតួអង្គ Zolien Zorel នឹងឯងបាទโอเคចឹងក្នុងរឿងក្រហមនិងខ្មៅចំណងជើងក្រហមនិងខ្មៅក្រហមនិងខ្មៅនឹងគឺចង់និយាយអំពីប្រទេសបារាំងដែលជំនាន់នោះក្រហមគឺសំដៅលើទាហានហើយខ្មៅសំដៅលើសាសនាឬក៏អ្នកបួសព្រះសង្ឃនៅខាងសាសនាជើងយើងដឹងហើយអំណាចធំពីរគឺទាហានហើយនិងសាសនាជើងតួអង្គ Zolien នឹងដើម្បីផ្លាស់ប្ដូរវាសនាជីវិតរបស់ខ្លួនពីជន់ទៀតឲ្យទៅជន់ខ្ពស់បាទគាត់សម្រេចចិត្តចូលធ្វើតាហានជាងគាត់សង្ឃឹមថាហោគាត់អាចឡើងតំណែងខ្ពស់ណាទៅសង្គមចង់ខ្ពស់ប៉ុន្តែដោយសារតាហានមនុស្សសាមញ្ញធម្មតាក៏អាចធ្វើបានដែរណាដល់ចឹងទៅគាត់យល់ថាផ្លូវមួយនេះដើរមិនអាចជោគជ័យនោះទេហើយដូច្នេះគាត់ក៏សម្រេចចិត្តទៅរៀនណានៅខាងសាសនាវិញបាទទៅរៀនខាងសាសនាគឺតំណាងឲ្យពណ៌ខ្មៅហើយអញ្ចឹងគាត់រៀននៅខាងសាសនាមិនមែនដើម្បីចង់ស្គាល់ពីធម៌ឬក៏ចង់ស្គាល់ពីគម្ពីរនោះទេតែគាត់ធ្វើយ៉ាងណាឲ្យគាត់អាចងាយនឹងឡើងឋានៈបាទអញ្ចឹងនេះគឺជាផ្នែកគំនិតរបស់តួអង្គ Zolien ណាបាទដែលធ្វើអ្វីក៏ដោយដើម្បីឲ្យខ្លួនឯងអាចរំដោះខ្លួនឲ្យចេញពីភាពតូចទាបឆ្ពោះទៅកាន់ភាពរុងរឿងខ្ពង់ខ្ពស់បាទអញ្ចឹងទីបំផុត Zolien បាទគាត់ប្រើប្រាជ្ញាស្មារតីដែលគាត់មានប្រើភាពអត់ធ្មត់ដែលគាត់មានទេពកោសល្យដែលគាត់មានទំនាក់ទំនងដែលគាត់មានគាត់ប្រើល្បិចយ៉ាងពឹសពល់ប្រើទេពកោសល្យបោកបញ្ឆោតណាទាំងទង្វើអសិលធម៌គ្រប់បែបយ៉ាងណាជារួមគាត់ប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យគាត់អាចរីកចម្រើនរុងរឿងបាទជាងក៏តាក់តងអ្នកនេះអ្នកនោះដើម្បីមានឱកាសស្គាល់ជំទាវស្គាល់អ្នកធំណាគាត់សុខចិត្តស្រឡាញ់ជំទាវទោះបីស្រឡាញ់ខ្លាំងខ្លាយធ្វើយ៉ាងណាឲ្យគាត់អាចមានឱកាសកាន់តែធំណាដល់ពេលគាត់បានរុងរឿងទើបគាត់ស្រឡាញ់ស្រីម្នាក់បាទប៉ុន្តែដោយសារគាត់ណាផុងកាន់តែជ្រៅយើងប្រាប់ពាក្យថាមានទំនាក់ទំនងជាមួយអ្នកធំគ្រោះថ្នាក់កាន់តែខ្លាំងជាងជំទាវដែលគាត់ស្រឡាញ់មិនអាចយោគយល់ដល់គាត់ងាយងាយទេត្រូវតែបាទរមវិធីសាស្ត្ររាំងខ្ទប់ជាដើមចុងបញ្ចប់តួអង្គ Zolien ណាដែលខំតស៊ូព្យាយាមណាចេញពីបាទភាពក្រីក្រណាពីកូនជាងឈើរហូតដល់ឡើងតំណែងខ្ពង់ខ្ពស់បាទត្រូវមានទោសបាទប្រហារជីវិតបាទអញ្ចឹងគាត់គឺជាបុគ្គលម្នាក់ដែលតំណាងឲ្យមនុស្សជាក់ស្ដែងក្នុងសង្គមដែលខំប្រឹងប៉ុន្តែពេលដែលធ្វើប្រហារពេលដែលលោភលន់ពេកបាទមានន័យថាលទ្ធផលចុងក្រោយក៏បរាជ័យដូចគ្នាក្រហមតំណាងឲ្យជីវិតហើយខ្មៅតំណាងឲ្យមរណភាពបាទជាងនៅក្នុងសង្គមបារាំងតំណែងពីរដែលងាយឡើងខ្ពង់ខ្ពស់គឺទាហានហើយនិងអ្នកបួសជំនាន់ផងគាត់ហើយពាក្យក្រហមខ្មៅនៅក្នុងរឿងនេះផងដែរក៏សំដៅលើការចាប់ផ្ដើមរីកចម្រើនហើយឈពោះទៅដល់ការវិនិច្ឆ័យបាត់បង់នៅចុងបញ្ចប់បាទជាងនេះគឺជាទេពកោសល្យមួយរបស់អ្នកនិពន្ធស្តង់ដាដែលបង្ហាញប្រាប់យើងអំពីចរិតធម្មជាតិរបស់មនុស្សគ្រប់គ្នាដែលតែងតែប្រាថ្នារបស់ខ្លួនឲ្យរួចផុតពីភាពក្រីក្រឬក៏ភាពទន់ខ្សោយឆ្ពោះទៅរកពិភពមួយដែលកាន់តែប្រសើរបាទចឹងតាមរយៈរឿងហ្នឹងដំបូងមានចុងក្រោយដែលយើងអាចបង្ហាញបាទហើយទាញតាមរយៈរឿងហ្នឹងតែម្ដងបានស្គាល់មនុស្សម្នាក់ហើយមិនអាចកេងផលចំណេញពីគេបានគឺជាមនុស្សមហាល្ងង់បាទ
បានស្គាល់មនុស្សម្នាក់ហើយបណ្ដាលឲ្យគេអាចកេងផលចំណេញពីខ្លួនវិញគឺជាមនុស្សអគ្គមហាល្ងង់ជាងសម្រាប់ហ្សូលយីងគាត់ដើរតាមគ្នានឹងបានល្អបំផុតបាទតួអង្គនៅក្នុងរឿងណាប៉ុន្តែគាត់តំណាងឲ្យមនុស្សជាក់ស្ដែងគឺគាត់ធ្វើបានល្អគាត់ស្គាល់អ្នកណាក៏ដោយគាត់ត្រូវតែកេងចំណេញឲ្យបាននៅផលប្រយោជន៍បាទស្គាល់ម្នាក់នឹងថាកេងមិនបានផលចំណេញឬផលប្រយោជន៍គាត់នឹងទាត់ម្នាក់នឹងចោលបាទឃ្លានេះយើងគិតទៅវាអាក្រក់មែនប៉ុន្តែអ្វីដែលយើងត្រូវរៀនបកស្រាយក្នុងនៃសតិថេនិយមមានន័យថារាប់អានអ្នកណាក៏ដោយស្គាល់អ្នកណាក៏ដោយអ្នកត្រូវទាញឲ្យបាននៅផ្នត់គំនិតល្អពីគេឬក៏គំរូល្អល្អពីគេណាមិនមែនសំដៅលើទាញឲ្យបាននៅផលចំណេញលុយកាក់ពីគេឬឱកាសល្អពីគេនោះឡើយជាងខ្ញុំសង្ឃឹមថាពួកយើងទាំងអស់គ្នាជាអ្នកសិក្សាត្រូវចេះប្រើបច្ចេកទេសទាញឲ្យបាននៅផលចំណេញគ្រប់ទំនាក់ទំនងទាំងឡាយដែលយើងមានណាដែលផលចំណេញនោះផ្ដោតជាសំខាន់គឺគំរូល្អផ្ដោតគំនិតល្អល្អពីបុគ្គលម្នាក់ហ្នឹងដែលយើងកំពុងតែប្រស័យតាក់ទងហ្នឹងណាដែលយើងប្រាប់ពាក្យសម្បាញ់ថាស្គាល់ម្នាក់ហ្នឹងយើងចេះអីណាជាងកុំមុខលុយណាយើងសំដៅលើទេពកោសល្យឬក៏ចំណេញមិញតើយើងចេះស្អីពីគាត់ហើយព្យាយាមធ្វើយ៉ាងណារំដោះខ្លួនឲ្យរួចណាកុំស្គាល់មនុស្សម្នាក់មិនអាចចេះអីពីគេបែជាគេណាមានតែចេះពីខ្លួនឬកេងចំណេញពីខ្លួនវិញប៉ុន្តែយើងនិយាយក្នុងនៃសតិថេនិយមដូចគ្នាបើយើងអាចផ្ទេរឬផ្ដល់ចំណេះដឹងបបសាល្អឲ្យគេនោះគឺជាអំណោយដ៏ល្អនៃជីវិតរបស់យើងដែលជួយដល់អ្នកដទៃឲ្យមានជីវិតកាន់តែប្រសើរប៉ុន្តែបើសិនយើងល្ងង់ខ្លៅចាញ់បោកគេអស់លុយអស់ទ្រព្យមានន័យថាបាទវាជាកំហុសរបស់យើងដែលយើងបានសិក្សាមេរៀននេះហើយយើងនៅតែបណ្ដោយឲ្យគេណាបោកប្រាស់យើងបានអូខេបាទអញ្ចឹងនេះជាឃ្លាដ៏ល្អសង្ឃឹមថាអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ហើយព្យាយាមរៀនឲ្យចេះឲ្យយល់ហើយប្រើឲ្យបានតាមរយៈឃ្លាមួយហ្នឹងណាបានស្គាល់មនុស្សម្នាក់ហើយមិនអាចកេងផលចំណេញពីគេបានគឺជាមនុស្សមហាល្ងង់បានស្គាល់មនុស្សម្នាក់ហើយបណ្ដោយឲ្យគេអាចកេងផលចំណេញពីខ្លួនវិញគឺជាមនុស្សអគ្គមហាល្ងង់បាទវគ្គបន្ទាប់តើអ្នកនឹងព្រមឲ្យគេកេងចំណេញអ្វីម្យ៉ាងពីអ្នកឬតើអ្នកនឹងកេងចំណេញអ្វីម្យ៉ាងពីគេវិញអញ្ចឹងយើងបកស្រាយគ្នានេះក្នុងការប្រស័យតាក់ទងវាត្រូវតែមានមួយចំណេញមួយខាតឲ្យស្មើគ្នាជាទូទៅគឺมันអាចទេណាប៉ុន្តែឆន្ទៈជាមនុស្សបើអាស្រ័យលើខ្លួនយើងយើងចង់ឲ្យគេចំណេញជាងចំណេញជាងយើងឬក៏យើងកេងចំណេញពីគេអីអាហ្នឹងជម្រើសផ្លូវជីវិតរបស់យើងណាបាទខ្ញុំនិយាយថាស្មើគ្នាគឺអត់ការទេឧទាហរណ៍ថាយើងញ៉ាំអីយើងចេញលុយស្មើគ្នាអញ្ចឹងយើងសាកសម័យមើលប្រាក់ខែយើងស្មើគ្នាអត់ទេឥឡូវឧបកិច្ចថាប្រាក់ខែយើងស្មើគ្នាទៀតយើងដាក់នេះញ៉ាំឡៃណាមួយពីផ្ទះទៅដល់ឡៃញ៉ាំហ្នឹងអូខេចង្អាយផ្លូវស្មើគ្នាអត់វាច្បាស់ជាអត់ទេច្បាស់ជាម្នាក់ត្រូវជីឆ្ងាយម្នាក់ជីចិត្តណាអ្នកជីចិត្តអស់លុយតិចជាងឬអ្នកជីឆ្ងាយអស់លុយច្រើនជាងអីចឹងទៅអញ្ចឹងពិភពលោកនេះរាល់ទំនាក់ទំនងគឺมันអាចស្មើគ្នាជាដាច់ខាតត្រូវតែមានមួយចំណេញមួយខាតប៉ុន្តែបើយើងមានឆន្ទៈលះបង់ដើម្បីឲ្យគេចំណេញវាជាជម្រើសដ៏ល្អមួយរបស់យើងណាដែលមិនបំផ្លាញគេប៉ុន្តែត្រូវដឹងថាខ្លួនឯងមានធនធានដែលមិនខាតបង់ផងបាទសំណួរបន្ទាប់ទៀតតើអ្នកសុខចិត្តទ្រាំខាតដើម្បីឲ្យគេចំណេញឬក៏អ្នកត្រូវតែចំណេញហើយត្រូវតែឲ្យគេខាតបាទជាងខ្ញុំអត់មានយោបល់ទេវានៅតែជាជម្រើសរបស់អ្នកដដែលប៉ុន្តែឃ្លាដែលល្អដែលខ្ញុំសូមណែនាំសម្រាប់ខ្ញុំយើងគួរតែចំណេញទាំងសងខាងអូខេសម្រាប់ខ្ញុំយើងគូតែចំណេញទាំងសងខាងមានយើងធ្វើអីក៏ដោយដើម្បីជួយគ្នាទៅវិញទៅមកទៅណាប៉ុន្តែតើអាចទៅរួចទេបើសមភាពជីវិតគ្មាននោះជាងជីវិតជាក់ស្ដែងទៅរួចទេដែលត្រូវតែឲ្យផលចំណេញទៅវិញទៅមកណាឃ្លាមួយដែលគេនិយាយថាខ្ញុំមិនអាចសบายរីករាយទេបើអ្នកមិនសบายរីករាយហើយខ្ញុំណាក៏ពិបាកនឹងទទួលយកដែរបើអ្នកសบายរីករាយហើយខ្ញុំមិនសบายរីករាយយើងគួរតែធ្វើយ៉ាងណាឲ្យយើងទាំងពីរនាក់សុទ្ធតែសប្បាយរីករាយទាំងអស់គ្នាឬក៏យើងអាចប្រាប់ពាក្យថាខ្ញុំគោរពអ្នកអ្នកគោរពខ្ញុំយើងគោរពគ្នាទៅវិញទៅមកអូខេឬក៏យើងប្រើឃ្លាថាកុំដើរពីមុខខ្ញុំខ្ញុំមិនដើរពីក្រោយអ្នកឯងទេតែកុំដើរពីក្រោយខ្ញុំណាខ្ញុំក៏មិនមែនជាអ្នកដឹកនាំអ្នកឯងដែរចូលដើរទន្ទឹមខ្ញុំទៅព្រោះយើងគឺជាមិត្តភក្តិនឹងគ្នាយើងត្រូវតែចែកសេចក្តីសុខនិងផលចំណេញឲ្យគ្នាទៅវិញទៅមកអញ្ចឹងនៅទីនេះយើងអាចប្រើពាក្យមសុប្រាពាកឬក៏មសុបាយមួយដ៏សាមញ្ញណាអញ្ចឹងមានន័យថាយើងចាញ់ជួយគ្នាទៅវិញទៅមកឧទាហរណ៍បើសិនយើងហូបអីមួយអស់100អញ្ចឹងយើងគិតលើប្រាក់ខែទៅបើអ្នកណាច្រើនអ្នកនឹងអាចចាញ់ 60% ទៅ60និង40អញ្ចឹងទៅអូខេអានឹងយើងហៅថា
តុល្យភាពឬសមភាពហើយណាមិនមែនមានន័យថាត្រូវតែចេញស្មើគ្នាទេព្រោះប្រាក់ខែយើងអត់ស្មើគ្នាបើហ៊ានតែចេញស្មើគ្នាអ្នកដែលប្រាក់ខែតិចដឹងតែមានហានិភ័យអូខេអញ្ចឹងគួរតែ1 6 1 4 1 7 1 3តែបើសិនប្រាក់ខែយើងប្រហែលគ្នាមែន5 5ស្មើគ្នាអញ្ចឹងទៅបាទអូខេអញ្ចឹងខ្ញុំសូមអរគុណដែលអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ស្ដាប់ប្រវត្តិនិងគំរូល្អមួយចំនួនរបស់អ្នកនិពន្ធ Stendhal ហើយឥឡូវនេះយើងនឹងជជែកគ្នាអំពីប្រយោគដកស្រង់ល្អល្អមួយចំនួនទៀតដែលជាប្រយោគល្អល្អដកស្រង់ចេញពីស្នាដៃរបស់អ្នកនិពន្ធ Stendhal បាទអញ្ចឹងនេះគឺជាបទពិសោធន៍មួយចំនួនដែលយើងគួរតែពិចារណាបុគ្គលម្នាក់អាចមានអ្វីអ្វីនិងធ្វើអ្វីអ្វីគ្រប់យ៉ាងពេលដែលនៅម្នាក់ឯងលើកលែងតែចរិតតែប៉ុណ្ណោះបាទអញ្ចឹងឃ្លានេះវាជាក់ស្ដែងហើយណាពេលដែលយើងមានអ្នកដតីនៅក្បែរយើងត្រូវពាក់ស្បែកមុខថ្មីឬក៏មានន័យថាសេរីភាពរបស់យើងមានដែនកំណត់យើងមិនអាចធ្វើនៅអ្វីដែលយើងចូលចិត្តទេព្រោះមានមនុស្សម្នាក់នៅជាមួយប៉ុន្តែពេលដែលអត់មានអ្នកណានៅសោះជាមួយយើងយើងនៅតែម្នាក់ឯងនោះយើងនឹងអាចធ្វើអ្វីអ្វីគ្រប់យ៉ាងដែលយើងចូលចិត្តអញ្ចឹងយោងតាមរយៈឃ្លានេះជីវិតមួយដែលល្អស្រស់ស្អាតមានសម្រស់តើតើយើងមានពេលវេលាសម្រាប់ខ្លួនឯងផ្ទាល់ខ្លួនឬក៏ប្រើឃ្លាថាតើតើយើងមានពេលវេលាសម្រាប់នៅតែម្នាក់ឯងព្រោះវេលាដែលយើងនៅតែម្នាក់ឯងយើងនឹងអាចធ្វើនៅអ្វីៗដែលជាទីកសោតឬក៏ជាចំណងចំណោទចិត្តរបស់យើងតែម្ដងបាទឥឡូវនេះយើងចូលដល់ចំណុចបន្ទាប់ទៀតគង្វាលជៀមតែងតែបញ្ចុះបញ្ចោលជៀមនៅអ្វីដែលគាត់នឹងជៀមចូលចិត្តបាទចឹងឃ្លាដ៏ល្អមួយអ្នកមើលជៀមគាត់បញ្ចុះបញ្ចោលជៀមនៅអ្វីដែលគាត់ចង់ហើយដែលជៀមចង់ចឹងជីវិតមួយដែលប្រសើរតើតើយើងផ្ដល់ឲ្យអ្នកដទៃនៅអ្វីដែលយើងចង់ហើយដែលអ្នកដទៃចង់ដែរអូខេឬបើយើងធ្វើការមានន័យថាយើងធ្វើការងារណាដែលយើងចង់ហើយអ្នកដទៃពេញចិត្តនឹងឲ្យយើងធ្វើរបៀបហ្នឹងបាទជាងជីវិតពិតជាមានជម្រើសល្អណាបើយើងវាពិតជាមានជម្រើសមួយដែលអាចធ្វើឲ្យយើងរស់នៅយ៉ាងសប្បាយចិត្តមែនជាងយើងគួរតែចាប់អារម្មណ៍ដល់ចំណុចមួយហ្នឹងបាទស្នេហាឬក្តីស្រឡាញ់ណាគឺជារឿងដ៏អណ្ដែតដងសំដោះម្ដងទៀតស្នេហាឬក្តីស្រឡាញ់គឺជាអណ្ដងដែលអ្នកអាចផឹកបានតែទឹកដែលចាក់ចូលប៉ុណ្ណោះបាទចឹងពិចារណាឡើងវិញណាបាទអញ្ចឹងនៅក្នុងសេចក្តីស្រឡាញ់ឬក៏នៅក្នុងចំណងទំនាក់ទំនងអ្នកនឹងបានផង់ត្រឡប់មកវិញនៅអ្វីដែលអ្នកបានផ្ដល់ឲ្យបាទចឹងទោះបីពាក្យហ្នឹងវាមិនត្រឹមត្រូវទាំងស្រុងប៉ុន្តែជាទូទៅវាត្រូវលើស 50% មានន័យថាប្រសិនបើអ្នកធ្វើទង្វើបែបណាទៅលើគេផលបែបនោះវានឹងត្រឡប់មកវិញអូខេអណ្ដងទឹកពេលដែលយើងចាក់ទឹកចូលយើងអាចផឹកទឹកហ្នឹងណាក្នុងដំណាក់ដំណងអ្វីដែលយើងផ្ដល់ឲ្យគេជាទូទៅបាទផលត្រឡប់គឺវាដូចនៅអ្វីដែលយើងផ្ដល់ដែរបាទទោះមិនត្រឹមត្រូវទាំងស្រុងប៉ុន្តែត្រឹមត្រូវលើស 50% ហើយណាវាស្ដៀងគ្នាខាងពុទ្ធសាសនាខាងខុងជឺណាបើអ្នកចង់ឲ្យគេធ្វើអ្វីទៅលើអ្នកចូលអ្នកធ្វើទង្វើបែបនោះទៅលើគេណាបើយើងបង្ចេះបង្ហាញអរិយាប័ត្រគ្រប់គេនោះគេនឹងគ្រប់យើងវិញជាដើមបាទវគ្គបន្ទាប់ទៀតសោភ័ណ្ឌបាទសោភ័ណ្ឌឬក៏សម្រស់ហ្នឹងគឺជាភាពទទេមិនថាថេហើយមិនមានអ្វីអស្ចារ្យជាងពាក្យសន្យានៃសុភមង្គលឡើយជាងរូបរាងសម្រស់របស់មនុស្សគឺជាអ្វីដែលនឹងប្រែប្រួលហើយបាត់បង់វត្ថុតែមួយគត់ដែលល្អហើយអស្ចារ្យជាងភាពស្រស់ស្អាតនៃសម្រស់របស់មនុស្សគឺពាក្យសន្យាបាទជាងពាក្យសន្យាជាអ្វីម្យ៉ាងដែលធ្វើឲ្យមនុស្សណាអាចរស់នៅបានប្រកបដោយសេចក្តីសុខយូរអង្វែងជាងបានជាគេថារមមនុស្សទាំងឡាយណាដែលដៃគូសូមជ្រើសរើសដៃគូជាមនុស្សទាំងឡាយណាមិនមែនជាមនុស្សស្មោះត្រង់ទេប៉ុន្តែជាមនុស្សដែលគោរពពាក្យសន្យាអូខេព្រោះចិត្តរបស់មនុស្សវាប្រែប្រួលប៉ុន្តែប្រសិនបើមនុស្សនោះមានឆន្ទៈជាទូទៅពាក្យសន្យាក៏អត់បំផ្លាញចោលទេបាទមានតែគំនិតខ្ពង់ខ្ពស់ទេដែលអាចទ្រាំបាននៅស្ទីលសាមញ្ញជាងយើងដឹងហើយស្ទីលសាមញ្ញគឺជាស្ទីលមួយទាល់តែអ្នកមានការអប់រំល្អបានអាចរស់នៅជាមួយវាបានបើមនុស្សធម្មតាគាត់មិនអាចរស់នៅក្នុងស្ទីលសាមញ្ញទេព្រោះគាត់ខ្វល់ណាពីការគិតរបស់អ្នកដទៃដែលមានលើគាត់ណាព្រោះគាត់ខ្វល់ពីភ្នែកអ្នកដទៃដែលសម្លឹងមកលើគាត់ណាព្រោះគាត់មិនបានរស់នៅក្នុងចរិតលក្ខណៈមួយយល់ថាអ្វីដែលជាភាពសាមញ្ញនឹងគឺល្អគាត់អប់រំមានការអប់រំខ្លួនឯងតាំងជាងគាត់មានអារម្មណ៍ថាឬក៏គាត់យល់ថាភ
ភាពសាមញ្ញជាភាពអត់ស្អាតនៅពេលដែលមានតែអ្នកអប់រំបានល្អទេទើបជឿជាក់ថាណាភាពសាមញ្ញគឺជាភាពមួយដែលប្រសើរអស្ចារ្យបាទអឺនៅទីនេះខ្ញុំអាចប្រើឃ្លាមួយទៀតអឺយើងតែអ្នកខ្វល់នៅអ្វីដែលអ្នកដទៃគិតមកលើយើងយើងភ្លេចគិតថាអ្នកដទៃពេលដែលជួបយើងពួកគេក៏កំពុងតែខ្វល់ដែរតើយើងគិតអីទៅលើគេចឹងសម្រាប់មនុស្សដែលមានការអប់រំខ្ពស់គាត់យល់ពីកន្លែងហ្នឹងដល់ពេលយល់កន្លែងហ្នឹងបាទគាត់ដឹងថាទៅណាក៏ដោយអ្នកដទៃកំពុងខ្វល់ថាគាត់គិតអីទៅលើគេហើយដូច្នេះគាត់រៀបខ្លួនយ៉ាងសាមញ្ញគឺស្រួលបំផុតអូខេពេលគាត់ចូលទៅក្នុងសាលប្រជុំមួយគាត់មិនបាច់តែងខ្លួនអស្ចារ្យទេណាព្រោះគាត់ដឹងថាអ្នកដទៃកំពុងខ្វល់តើគាត់គិតអីទៅលើអ្នកនោះទេណាគាត់ពេលដែលចូលទៅក្នុងបន្ទប់ជុំមួយណាគាត់មិនខ្វល់ពីការប្រៀបធៀបណាគាត់មានទំនុកចិត្តមិនមែនដោយសារតែគាត់នឹងចេះជាងអាអ្នកនៅក្នុងបន្ទប់ហ្នឹងទេណាប៉ុន្តែដោយសារគាត់មិនខ្វល់ពីការប្រៀបធៀបហើយគាត់ដឹងថាមនុស្សទាំងអស់ដែលនៅក្នុងបន្ទប់ភាគច្រើនភ័យណាតើអ្នកទៅគិតអីមកលើខ្លួនដល់អញ្ចឹងទៅគាត់រស់ស្រួលបាទជើងលើទីនេះបាទជីវិតមួយដែលប្រសើរគឺការចេះទទួលយកស្ទីលសាមញ្ញឬក៏រស់នៅជាមួយស្ទីលសាមញ្ញបាទចំណុចបន្ទាប់ទៀតជីវិតគឺខ្លីណាស់ដូចនេះមិនគួរចំណាយពេលលូនក្រោមជើងមនុស្សចោលម៉ាស៊ីតឬមនុស្សមានបទក្រឹតឡើយបាទចឹងទោះបីជាអ្នកជាមនុស្សមកលុយចង់បានតំណែងខ្ពង់ខ្ពស់ណាចឹងគួរស្ដាប់ឃ្លានឹងទៅមានន័យថាមានពេលខ្លះយើងរស់នៅក្រោមអំណាចពេកអំណាចគេចោះប៉ុន្តែពេលខ្លះយើងក៏ត្រូវតែមានពេលវេលាផ្ទាល់ខ្លួនចឹងមានន័យថាម៉ោងធ្វើការម៉ោងសម្រាកគឺសម្រាកអ្នកកុំប្រើប្រាស់ពេលវេលាមួយជីវិតរបស់ខ្លួនរស់នៅក្រោមអំណាចរបស់មនុស្សណាម្នាក់បាទរៀបរាប់ពរនីអំពីសុភមង្គលគឺជាទង្វើដ៏គួរឲ្យអាម៉ាស់អូខេបាទអញ្ចឹងឃ្លានឹងប្រហែលជាអ្នកទាំងអស់គ្នាអាចប្របាក់យល់បន្តិចណាចឹងសូមពិចារណាឡើងវិញការរៀបរាប់ការពរនីអំពីសេចក្តីសុខគឺជាទង្វើដ៏គួរឲ្យអាម៉ាស់យើងយល់ពាក្យហ្នឹងទេបើយើងមានសុភមង្គលឬសេចក្តីសុខកុំចូលចិត្តបង្អួតគេអូខេគឺឃ្លានឹងចង់មានន័យអញ្ចឹងបាទណាព្រោះអីព្រោះតើកាលណាយើងបង្អួតគេមានន័យថាយើងកំពុងតែបញ្ឈឺចិត្តគេហើយតើកាលណាបញ្ឈឺចិត្តគេបាទអារម្មណ៍គេគឺមិនរីករាយមិនត្រេកអរជាមួយយើងនោះទេអានឹងជាទូទៅនេះជាការបកស្រាយមួយបាទអញ្ចឹងធម្មតាមនុស្សវាមានចម្រៀកដែលរីករាយចម្រៀកដែលកាត់ទុកចឹងបើយើងជួបរឿងល្អល្អបាទមិនបាច់ទៅប្រអួតអ្នកដទៃទេព្រោះជីវិតរបស់យើងមិនប្រកាសថាល្អដូចអ្វីដែលយើងកំពុងតែរៀបរាប់នឹងទេព្រោះពេលដែលយើងរៀបរាប់ពេលខ្លះគ្រាន់តែជាការបង្ហាញមួយតែប៉ុណ្ណោះណាជាការកុហកមួយដែលបច្ចុប្បន្នយើងប្រើពាក្យថានៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមទំនាក់ទំនងសង្គមមានអ្នកខំសម្រិតសម្រាំងរូបល្អល្អដើម្បីបាទណាចែករំលែកប្រអួតគ្នាទៅវិញទៅមកនៅពេលដែលសក្តិពិតសុភមង្គលមិនដឹងនៅឯណាបាទចំណុចបន្ទាប់ទៀតស្ត្រីសប្បុរសនឹងធ្វើពលកម្មរាប់ពាន់ដងដើម្បីមនុស្សដែលខ្លួនស្រឡាញ់ប៉ុន្តែនាងចាក់ចិច្ចពីបុរសនោះចំពោះសំណួរដែលពោពេញដោយភាពអំនួតបាទចឹងសម្រាប់បុរសម្នាក់ដែលចេះគោរពតម្លៃស្ត្រីនោះនឹងធ្វើពលកម្មគ្រប់បែបយ៉ាងដើម្បីបុរសនោះប៉ុន្តែប្រសិនបើបុរសនោះធ្វើរឹកឯងអឺហាក់បីដូចជានាងមិនអាចខ្វះគាត់បានបាទនាងនឹងចាក់ចេញពីបរិះនោះចាក់ជាមិនខានអូខេចឹងឃ្លានេះក៏ចង់ណែនាំបរិះទាំងឡាយកុំមានអំនួតចំពោះភាពអស្ចារ្យរបស់ខ្លួនណាស្ត្រីទាំងឡាយនឹងចាក់ចេញពីអ្នកប្រសិនបើអ្នកបង្ហាញអេរិយាបថថាអ្នកជាមនុស្សដែលអស្ចារ្យហើយមើលងាយស្ត្រីថានាងមិនអាចខ្វះអ្នកបានបាទក្រុមសាសនាទាំងអស់បានបង្កើតឡើងដោយសារភាពភ័យខ្លាចនៃមនុស្សភាគច្រើននិងអ្នកបញ្ញាវៀងវៃតិចតួចអូខេសាសនាម្ដងទៀតគ្រប់សាសនាទាំងអស់កើតឡើងដោយសារភាពភ័យខ្លាចនៃមនុស្សភាគច្រើនអញ្ចឹងដោយសារខ្លាចមានមនុស្សច្រើនអញ្ចឹងទៅសង្គមពិបាកណាហើយយល់ថាដោយសារមានអ្នកវ័យឆ្លាតបន្តិចអញ្ចឹងសង្គមវាកាន់តែស្មុគស្មាញហើយដូចជាសាសនាគឺទោះបីជាវាជាប្រព័ន្ធកំណត់អរូបិយមួយប៉ុន្តែវាធ្វើឲ្យមនុស្សណាទាំងល្ងង់ទាំងឆ្លាតណាឲ្យលំទោគោរពបាទជាពិសេសគោរពបទបញ្ញត្តិទាំងឡាយដែលប្រកបដោយសិលធម៌សម្រាប់អនាគតបាទដែលជាអនាគតជាតិក៏បានឬក៏ថ្ងៃអនាគតក៏បានអញ្ចឹងធ្វើឲ្យសង្គមមួយវាអាចមានលំនឹងបានជាបច្ចុប្បន្ននេះយើងនៅតែបដាចោលសាសនាបានព្រោះវាជាអ្វីម្យ៉ាងដែលកាត់បន្ថយភាពខូចខើរបស់មនុស្សបាទតកាវិជាមិនមែនជាសិល្បៈ
ហើយក៏មិនមែនជាវិទ្យាសាស្ត្រប៉ុន្តែវាជាឧបាយកលនៃការលបងប្រាជ្ញាបាទហេតុផលណាចឹងយើងយល់ពីថាហេតុផលហ្នឹងណាបាទហេតុផលវាមិនជាសិល្បៈហើយក៏មិនជាវិទ្យាសាស្ត្រដែរចឹងវាស្ថិតនៅចន្លោះពាក់កណ្ដាលហើយវាគឺជាអ្វីម្យ៉ាងដែលធ្វើឲ្យមនុស្សរៀនត្រេះរិះពិចារណាដើម្បីកុំឲ្យសាហាវពេកប៉ុន្តែក៏មិនមែនបាទទីពេកដែរណាអូខេក្តីសង្ឃឹមបាទក្នុងកម្រិតតិចតួចបំផុតបាទចឹងក្តីសង្ឃឹមតិចតួចដែលយើងមានបាទគឺជាឱកាសនៃការឲ្យកំណើតនៅក្តីស្រឡាញ់អូខេចឹងមើលទៅអ្នកទាំងអស់គ្នាអាចពិចារណាគ្នានេះងាយជាងមុនទេបាទចឹងបើយើងសង្ឃឹមមានក្តីសង្ឃឹមបាទទោះបីតិចយ៉ាងណាក៏ដោយមានន័យថាយើងកំពុងតែបង្កើតក្តីស្រឡាញ់មួយណាសម្រាប់ខ្លួនយើងបាទឬក៏ទៅលើអ្នកដទៃមានន័យថាបើយើងមានក្តីសង្ឃឹមមានន័យថាយើងកំពុងតែបណ្ដោះឬក៏ផ្ដល់ឲ្យខ្លួនឯងនៅក្តីស្រឡាញ់បាទសៀវភៅល្អមួយគឺជាព្រឹត្តិការណ៍មួយនៃជីវិតរបស់ខ្ញុំអូខេជាជីវិតមួយដែលសំណាងជីវិតមួយដែលល្អគឺយើងបានជួបសៀវភៅល្អពេលដែលយើងជួបសៀវភៅល្អមានន័យថាជីវិតរបស់យើងទទួលបានអំណោយដ៏អស្ចារ្យមួយព្រោះសៀវភៅល្អធ្វើឲ្យយើងរីកចម្រើនផ្នែកគំនិតឬក៏សកម្មភាពដែលធ្វើឲ្យយើងរស់នៅបានប្រសើរជាងមុនបាទអូខេឥឡូវយើងចូលដល់វគ្គបន្ទាប់ទៀតបាទតែមួយទំព័រនេះទៀតទេគឺនឹងចប់ហើយបាទប្រឡំនោះគឺដូចជាចានគោមហើយ view long ដែលបង្កើតសម្លេងគឺជាសម្លេងនៃប្រលឹងអ្នកអានបាទអឺវាប្រហែលជាពិបាកយល់ទៀតណាបើយើងអានសភៅរឿងសភៅរឿងហាក់បីដូចជាចានគោមហើយដែលអឺផ្ទុកនៅអ្វីម្យ៉ាងចឹងប្រសិនបើយើងអានហើយយើងយកចិត្តទុកដាក់យើងពិតជាទទួលបានអីមួយណាបាទហើយពេលដែល view long បញ្ចេញសម្លេងវាហាក់បីដូចជាប្រលឹងនៃអ្នកដេញនឹងចឹងហើយក៏អាចជាតំណាងឲ្យអ្នកអានចឹងនេះគ្រាន់តែជារូបបារម្ភមួយដែលបង្ហាញប្រាប់យើងថាបើយើងអានប្រឡោមលោកគឺមានន័យថាយើងកំពុងតែសាងសង់អ្វីម្យ៉ាងសម្រាប់ផ្ទុកអ្វីមួយអូខេហើយពេលដែលយើងស្ដាប់ភ្លេងគឺយើងកំពុងតែដោះខាត់ប្រលឹងរបស់យើងឲ្យមានសម្រស់ទៅតាមបទភ្លេងបាទជាងខ្ញុំសូមអាចមានយោបល់ប៉ុណ្ណឹងសឹងតែទាំងអស់នៃសំណាងអាក្រក់នៅក្នុងជីវិតរបស់អ្នកគឺកើតឡើងពីគំនិតដែលអ្នកមានទៅលើអ្វីដែលបានកើតឡើងចំពោះអ្នកជាងវាមិនផ្លាយទេណាអ្នកគឺជាអ្វីដែលអ្នកបានគិតបើអ្នកគិតបែបណាអ្នកនឹងទៅជាបែបនោះអ្វីដែលសាហាវខុសខើបំផុតក្នុងការបំផ្លាញជីវិតរបស់អ្នកគឺគំនិតរបស់អ្នកដែលអ្នកគិតប្រទេសប្រដាហេតុការតូចតាចទេប៉ុន្តែគំនិតរបស់អ្នកទេដែលប្រតិកម្មទៅលើហេតុការយ៉ាងសាហាវខុសខើអពួកយើងមាននឹកឃើញក្រដាសសមួយផ្ទាំងដែលមានដុំខ្មៅមួយដុំចឹងធម្មតាគំនិតរបស់យើងផ្ដោតអារម្មណ៍ទៅលើដុំខ្មៅដែលតំណាងឲ្យទុក្ខសោកការឈឺចាប់ហើយយើងបានបំភ្លេចអស់នៅផ្ទាំងសដែលជាអំណោយដ៏ស្រស់ស្អាតនៃជីវិតណានៅផ្ទាំងសមួយវិលដែលសុទ្ធតែជាព្រឹត្តិការណ៍ល្អៗនៃជីវិតយើងអត់ចាប់អារម្មណ៍ចឹងមនុស្សយើងភាគច្រើនយើងចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អាក្រក់តូចមួយហើយបំផ្លាញភាពរីករាយនៃជីវិតយើងភ្លេចព្រឹត្តិការណ៍ល្អៗដែលនៅជុំវិញខ្លួនដែលអាចធ្វើឲ្យជីវិតរបស់យើងកាន់តែពុកពេញដោយសម្រស់បាទចំណុចបន្ទាប់ទៀតខ្ញុំយល់ប៉ុន្តែត្រូវមានកលការមួយគឺត្រូវបញ្ជាក់ឲ្យច្បាស់អូខេបាទអញ្ចឹងសម្រាប់ប្រយោគនេះរបៀបរស់នៅមួយដែលល្អគឺយើងត្រូវតែធ្វើអីក៏ដោយឲ្យច្បាស់លាស់បាទប្រសិនបើយើងមិនបញ្ជាក់ឲ្យច្បាស់លាស់ទេបាទយើងនឹងរស់នៅក្នុងសេចក្តីសង្ស័យវេលាដែលយើងរស់នៅក្នុងសេចក្តីសង្ស័យមានន័យថាយើងកំពុងតែធ្វើឲ្យជីវិតរបស់យើងពោពេញទៅដោយបាទទុកព្រួយនិងអឺការជឿចាប់ពេញមួយជីវិតតែម្ដងជឹងជ្រុលជារស់ជាមនុស្សរស់ឲ្យច្បាស់លាស់វាសក់ស្រួលជាជាងការរស់នៅប្តេជ្ញាដួលទៅលើអារម្មណ៍ប្តេជ្ញាបាទចំណុចបន្ទាប់ទៀតបាទស្នេហាគឺដូចជាជំងឺគ្រុនក្តៅវាមកហើយទៅដោយគ្មានឆន្ទៈរក្សាចំណែកណាមួយនៃដំណើរការឲ្យឋិតនៅឡើយចឹងក្តៅខ្លួនបើក្តៅខ្លួនគឺក្តៅខ្លួនបើអត់គឺអត់បាទស្នេហាអាស្រឡាញ់ផងស្អប់ផងវារៀងយ៉ាប់ស្រឡាញ់គឺស្រឡាញ់ស្អប់គឺស្អប់បាទចឹងវាមានន័យចឹងអូខេបាទ
cũng nít bắt đáy bê đề dương mình dô là anh chân hát dương thật đang mà nó chung mình khốn bê đề xa lãnh chân bạch tim ti hai phò đi có tế phù có thả bê đu chức đại khốn chân bọc xa lại bạc nà gọt tập tù liệu bạc nà hai bà xa ốc đức nế bạc cứ mình này chân ná chân bê đề nẹ đọc tì xa lãnh vầy môi xa vầy môi dương bạch tim ti hai phò tế bạc nế cũng nít mà nó bạch ca tay thì dô thà mình bà giáo đưa cũng nít rồi bọc bè chẳng xâm phạm nhận em mình cũng được đại ca tại anh kết thao vậy được luôn kết được gọi vậy được luôn thuế cứ mình đồng lại hạ bấy đôi chiếc cũng nét rồi bỏ bè bà chừng ok nhìn chỉ đặt cái nạp mùi rồi bỏ mà nó ạ với chấm miếng đại vô thao cũng nét rồi bỏ luôn chiếc cũng nét mùi đại trầm trái chiếc này chấm nóng bất rồi bỏ nế bà cứ atma đi dùng chẳng bà xâm rõ đỏ cọc mùi rồi bỏ mà nó cứ phép atma đi dùng ok bà nó na có miễn phí át man yếm đấy, bên này nơi tin này vẫn bỏ xa từ lý cứ át man yếm từ lâu ở vị mùi nơi không chịu vật bạc luôn, na vẫn bật chì khô khơi, na vẫn bật chì không bằng thưa scam phép đam bay ở vị mùi chạy chỉ mình khan, na để bẹp bòn được luôn dần, ok, một thằng mà đái bạn có thưa scam phép rụp giang là bay con là hoa to, bắt chấp bòn nhóm bài chỉ para tu sinh đạo cọ tha, con cứ chưa vật phốp nèm bơ ba nó bỏ mà đái ở bọc. Bạn này chỉ biết đọc khô khơi mươi đọc nhâm tay tên dây. Bạn chân ủi thoa nẹ thông thua bay với cực giang là bay con. Chân bật tạc con nâng hai thua có miên ổng bước bạp giang xa khô khơi. Ok. Bạn chân khi mình bằng khó mà nẹ tên ổng lý khôn trô nụ tế. Bạn tay còn tay bị chả nà linh linh tên á. Bạn chân khi đọc rõ bọc nhâm đài sọp tên nâng phi bạc thamà này giống ní. Cứ con cứ chia bạp phốc này ổng bước bạp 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 mà đài ở bọc. Mà đài ở bọc chỉ tụ tớ bạn bật bạp dạng tràn bởi rút tay đồng bây con rồi bọc luôn bạn vì mình trời tàng sống bật tay nhầm kết thả lợi bị cài sắp hiệu rồi cứ trời hãy bởi nơi sốc máy cài sắp rầm buôn cho cài sắp rầm buôn cứ trời bởi rút tay bụt được ơ sắp tay thua tổng vơ cực bạp dạng đồng bây con rồi bọc luôn con mình khó bị nhạc đọc tay tớ chìa vậy tê xâm khánh cứ con rồi bọc con bạn rung rừng bạn ok nè đồng nà ấn lên mà nè thọ bởi rút nơi cho mỗi khá ប្រឡែងលេងនឹងខ្លាប៉ុន្តែតែងតែរក្សាកំភ្លើងនៅក្បែរខ្លួនជានិច្ចបាទជាងខ្ញុំសង្ឃឹមថាយើងយល់បាទធ្វើអីក៏ដោយត្រូវចេះមានគ្រឿងបង្ការកុំចាញ់បោករដ្ឋាភិបាលកុំចាញ់បោកគូស្នេហ៍កុំចាញ់បោកថៅកែរបស់យើងអ្នកគ្មានអ្នកណាជួយយើងទេបើយើងគ្មានអ្វីជាគ្រឿងបង្ការសុវត្ថិភាពផ្ទាល់ខ្លួនអូខេជាពិសេសនៅសង្គមខ្មែរទៀតត្រូវតែចងចាំអ្នកត្រូវតែមានអ្វីម្យ៉ាង ได้เจอเครื่องสังครุชีวิตบ่อนี้ไปเดี๋ยวนี้มีปัญหากลุ่มตกจัดเลยเนี่ยนาแต่อ๋อรู้จิตตัวเต๋อบาดคลุ้นตีปังคลุ้นบาดครุบจำนองเปิดคือกระต่ายคลุ้นไอ้แต่ปนอบาดจึงวิสัยยังอาคารเลยพิบัติมาในยมเหมือนได้นะบาดจึงรอจำนองจิตตัวเต๋อคือดำไปพิบสนองสกสรุปบ่อคลุ้นไอ้จิตตัวเต๋อวิตรัสเตอร์แต่อ๋อบาด khiếm sở lãnh sở rõ niên, bật tay khiếm khlát cùng nứt niên nè. Bạn chứng nghĩ còn tại chức sản mùi tế, bạn sở rõ chìa rương ở vầy mà giang đài là ổ hái, bật tay ở vầy đài xâm khánh nó cứ cùng nứt. Bạn chứng, cùng áo đầm lại lừa sở rõ rồi hộ đọc lấy cùng nứt. Dương tạm khuyên nâng dương tựa ảnh vọt mê riêng chả rõ bỏ dương, rút riêng mà phây pram phía rôi, cùng nứt mà dương mà phây pram phía rôi, sọ có phíp mà phây pram phía rôi, trọt sân bát mà phây pram trời áo đầm lại lơ ở vầy mùi xên tiết đại tiện tôn nâng bạn cùng nợ phíp này chủ vật bỏ mà nô bạn ở vầy đại sát bất cứ trời tay chỉ rừng bất ok bà chân nít bà chạy cái tên vi đầm lại phíp sát sát bất bà có bạn mình mến dương áo đầm lại tay một tết cứ trời áo đầm lại tờ lơ cùng nợ phíp tràn giang rùm và châu khăn chân bị đôi nâng khlê khẳng lơ đại tê bạn ប្រឡោមលោកគឺជាកញ្ចក់នៅលើមហាវិថីពេលខ្លះវាបង្ហាញអ្នកពីផ្ទៃមេឃពណ៌ខៀវហើយពេលខ្លះគឺជាភក់ច្រមអូខេជាកញ្ចក់នៅលើដងផ្លូវបាទអញ្ចឹងយើងអាចយល់ខ្លួនឯងហើយណាបើសិនមេឃស្លាស់ល្អអូខេយើងឃើញមេឃស្លាស់ល្អបើសិនបាទមេឃអ៊ូអាប់វាច្បាស់ជាអ៊ូអាប់អញ្ចឹងវាដូចនឹងឃ្លាចាស់ដែលយើងធ្លាប់និយាយថាអសរសិលគឺជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមអញ្ចឹងពេលខ្លះវាបែបនេះពេលខ្លះវាបែបនោ
ភាពខុសគ្នាគឺជាគ្រឹះបង្កើតឲ្យមានការស្អប់ជាងសេចក្តីស្អប់កើតឡើងដោយសារតែយើងរស់នៅទីតាំងខុសៗគ្នាអូខេ
ភាពខុសគ្នាអញ្ចឹងបើយើងឧទាហរណ៍ជនជាតិមកពីយើងមួយជាខ្មែរមួយជាថៃមួយជាវៀតណាមបានយើងស្អប់គ្នាទៅវិញទៅមកប្រសិនបើប្រទេសនៅខ្ញុំសឹងប្រាប់ពីថាបើយើងមានថ្នាំឲ្យមនុស្សលេបទៅឲ្យផ្លិចអស់បាទហើយគិតថាពលរដ្ឋទាំងអស់លើភពផែនដីគឺជាជនជាតិតែមួយអូខេពេលនោះហើយដែលមនុស្សរស់នៅជាមួយគ្នាស្រួលថាវាមិនសូវស្អប់គ្នាអូខេបាទបើយើងនិយាយសាសនាគ្នាមកវិសាសនាផ្លែកផ្លែកគ្នាធ្វើឲ្យមនុស្សបាទលៀបពោឲ្យគ្នាទៅវិញទៅមកបាទគណិតវិទ្យាគ្មានឡើយភាពខ្លាំងខ្លាយនិងភាពស្រពិចស្ពិលបាទអញ្ចឹងជីវិតមួយដែលល្អគឺរស់បែបគណិតវិទ្យាត្រូវច្បាស់លាស់បាទអញ្ចឹងពេលដែលយើងនិយាយឲ្យច្បាស់លាស់ឲ្យដាច់ស្រេចរស់នៅស្រួលវាអត់ហត់នឿយបាទចំណុចបន្ទាប់ទៀតការប្រកាន់សិលធម៌ជ្រុលគឺជាទង្វើដ៏អាក្រក់បំផុតទង្វើមួយដ៏អាក្រក់គឺយើងប្រកាន់ភាពត្រឹមត្រូវហួសហេតុអញ្ចឹងយើងត្រូវដឹងថាសិលធម៌គឺជាអ្វីម្យ៉ាងដែលក្រុមមនុស្សយើងបានបង្កើតហើយអនុវត្តបន្តគ្នាណាអញ្ចឹងយើងត្រូវតែបង្រៀនគ្នាទៅវិញទៅមកគ្រប់ពេលវេលាអញ្ចឹងនៅពេលខ្លះមនុស្សមិនអាចចងចាំនៅគោចំហឬក៏អ្វីដែលជាក្បួនច្បាប់នៃសិលធម៌គ្រប់ពេលវេលាឡើយណាតើតែមានការក្រានរំលឹកហើយដូច្នេះបាទយោងតាមគំនិតរបស់អ្នកនិពន្ធកុំឲ្យយើងនឹងធ្វើជាមនុស្សម្នាក់ណាដែលក្បាច់ក្បោហួសហេតុឬក៏ប្រកាន់សិលធម៌គ្រប់ពេលវេលាតែក៏មិនឲ្យយើងធ្វើអំពើអាក្រក់ដែរណាឬក៏មិនមែនណែនាំឲ្យយើងធ្វើខុសដែរគាត់ថាចេះអធិស្ឋានដល់បុគ្គលទាំងឡាយណាដែលផ្លត់ខុសផងណាព្រោះគ្មាននរណាម្នាក់អាចធ្វើសកម្មភាពត្រឹមត្រូវគ្រប់ការវេលានោះឡើយបាទជាងប្រយោគដកស្រង់ទាំងអស់ដែលអ្នកទាំងអស់គ្នាបានស្ដាប់នៅពេលនេះយើងសន្មតថាចប់ត្រឹមប៉ុណ្ណេះបាទខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅយើងនឹងជួបគ្នាម្ដងទៀតនៅពេលក្រោយ